ដែលជាចំនួនដ៏ច្រើនជាងគេបង្អស់នៅលើពិភពលោក
ទី5អាកាសយានដ្ឋានអន្តរជាតិ Washington Dulles ព្រលានយន្តហោះ Dulles ស្ថិតនៅក្នុងរដ្ឋធានី Virginia ក្បែររដ្ឋធានី Washington នៃសហរដ្ឋអាមេរិកព្រលានយន្តហោះនេះត្រូវបានដាក់ឈ្មោះឲ្យតាមលោក Joe Dulles ដែលជារដ្ឋមន្ត្រីការបរទេសអាមេរិកទី52ហើយត្រូវបានបើកដំណើរការជាផ្លូវការកាលពីឆ្នាំ1962ព្រលានយន្តហោះ Dulles លាតសន្ធឹងលើផ្ទៃដី 52.6 គីឡូម៉ែត្រក្រឡាហើយបម្រើដល់អ្នកដំណើរជាង24លាននាក់ក្នុងមួយឆ្នាំជាមួយនឹងគោលដៅធ្វើដំណើរច្រើនជាង125កន្លែងទី4អាកាសយានដ្ឋានអន្តរជាតិ Orlando អាកាសយានដ្ឋានអន្តរជាតិ Orlando ស្ថិតនៅក្នុងទីក្រុង Orlando នៃរដ្ឋ Florida វាជាអាកាសយានដ្ឋានដ៏មមាញឹកបំផុតរបស់រដ្ឋនេះដែលបម្រើជើងហោះហើរជាង350គោលដៅក្នុងមួយថ្ងៃជាមួយនឹងគោលដៅធ្វើដំណើរ135កន្លែងព្រលានយន្តហោះនេះលាតសន្ធឹងលើផ្ទៃដី 53.8 គីឡូម៉ែត្រក្រឡាកាលពីឆ្នាំ2019វាបានទទួលអ្នកដំណើរ 50.6 លាននាក់ព្រលានយន្តហោះ Orlando បានចាប់ផ្ដើមប្រតិបត្តិការកាលពីឆ្នាំ1942ក្នុងនាមជាមូលដ្ឋានរបស់យោធាអាមេរិកប៉ុន្តែបណ្ដាក្រុមហ៊ុនអាកាសចរបានចាប់ផ្ដើមប្រើប្រាស់វានៅឆ្នាំ1961ក្រោយរដ្ឋាភិបាលសហរដ្ឋអាមេរិកនិងទីក្រុង Orlando ចុះកិច្ចព្រមព្រៀងស្ដីពីការប្រើប្រាស់ព្រលានយន្តហោះនេះទី3អាកាសយានដ្ឋានអន្តរជាតិ Dallas Fort Worth ព្រលានយន្តហោះអន្តរជាតិនេះគឺជាព្រលានយន្តហោះធំជាងគេលំដាប់ទី2ប្រចាំតំបន់អាមេរិកខាងជើងវាស្ថិតនៅចន្លោះទីក្រុង Fort Worth និងទីក្រុង Dallas នៃរដ្ឋ Texas របស់សហរដ្ឋអាមេរិកហើយលាតសន្ធឹងលើផ្ទៃដី 69.6 គីឡូម៉ែត្រក្រឡាព្រលានយន្តហោះនេះត្រូវបានបើកដំណើរការកាលពីឆ្នាំ1973ហើយមានលេខកូដតំបន់សេវាសង្គ្រោះបន្ទាន់កងពន្លត់អគ្គិភ័យនិងប៉ូលីសផ្ទាល់ខ្លួនទៀតផងកាលពីឆ្នាំ2019ព្រលានយន្តហោះនេះទទួលបានអ្នកដំណើរ75លាននាក់ទី2អាកាសយានដ្ឋានអន្តរជាតិ Denver ព្រលានយន្តហោះ Denver គឺធំជាងគេប្រចាំតំបន់អាមេរិកខាងជើងជាមួយនឹងទំហំផ្ទៃដីសរុប 135.7 គីឡូម៉ែត្រក្រឡាវាបានដំណើរការជាផ្លូវការកាលពីឆ្នាំ1995ហើយបម្រើគោលដៅធ្វើដំណើរ115កន្លែងថ្លៃសាងសង់ព្រលានយន្តហោះគឺស្មើនឹង 8.1 លានដុល្លារនៃតម្លៃហិរញ្ញវត្ថុសពថ្ងៃទី1គឺអាកាសយានដ្ឋានអន្តរជាតិព្រះចៅវត្តព្រលានយន្តហោះព្រះចៅវត្តស្ថិតនៅទីក្រុងដាម៉ាមនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតទំហំព្រលានយន្តហោះនេះគឺដល់ទៅប្រមាណ776គីឡូម៉ែត្រក្រឡារីឯសំណង់ព្រលានយន្តហោះលាតសន្ធឹងលើផ្ទៃដីតែប្រមាណ 36.8 គីឡូម៉ែត្រក្រឡាប៉ុណ្ណោះការសាងសង់របស់វាបានចាប់ផ្ដើមកាលពីឆ្នាំ1983ហើយបញ្ចប់ជាស្ថាពរនៅឆ្នាំ1999ក្នុងមួយឆ្នាំព្រលានយន្តហោះព្រះចៅវ៉ាតទទួលអ្នកដំណើរជាង10លាននាក់នាំឲ្យវាជាព្រលានយន្តហោះមួយមានញឹកជាងគេបំផុតលំដាប់ទី3របស់ប្រទេសអារ៉ាប៊ីសាអូឌីត